ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានធ្វើដំណើរទៅដល់សហរដ្ឋអាមេរិកហើយនៅក្នុងដំណើរទស្សនកិច្ចទៅចូលរួមមហាសន្និបាតនៃអង្គការសហប្រជាជាតិដើម្បីពន្យល់ពីផែនការរបស់ទីក្រុងគៀវដើម្បីបញ្ចប់សង្គ្រាមដែលកំពុងតែកើតមានជាង2ឆ្នាំកន្លះមកនេះទៅកាន់មេដឹកនាំពិភពលោកជាពិសេសមេដឹកនាំសហរដ្ឋអាមេរិកបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters លោក Zelensky បានទៅដល់សហរដ្ឋអាមេរិកកាលពីថ្ងៃទី22ខែកញ្ញាតាមប្រភពព័ត៌មាន Reuters លោក Zelensky នឹងត្រូវធ្វើបទបង្ហាញពីផែនការមួយដែលលោកហៅថាផែនការជ័យជំនះទៅកាន់លោកប្រធានាធិបតី Joe Biden រួមទាំងបេក្ខជនប្រធានាធិបតីទាំងពីរគឺអ្នកស្រីអនុប្រធានាធិបតី Kamala Harris និងលោក Donald Trump ដំណើរទស្សនកិច្ចរបស់លោក Zelensky កើតមានឡើងចំពេលដែលកងទ័ពរុស្ស៊ីកំពុងវាយលុកយ៉ាងខ្លាំងដោយវាយកាន់កាប់បានទីតាំងជាច្រើននៅតំបន់ភាគខាងកើតអ៊ុយក្រែនក៏ប៉ុន្តែកងទ័ពអ៊ុយក្រែនកំពុងតែកាន់កាប់ទឹកដីរុស្ស៊ីមួយចំនួនក្នុងតំបន់ខឹកដែរការដែលកងទ័ពអ៊ុយក្រែនមានសមត្ថភាពទប់ទល់វាយលុកជាមួយនឹងកងទ័ពរុស្ស៊ីនៅពេលនេះហើយដែលលោក Zelensky ត្រូវបានធ្វើបទបង្ហាញពីផែនការជោគជ័យរបស់លោកនិងផែនការទៅថ្ងៃខាងមុខទៀតជាមួយគ្នានេះលោកប្រធានាធិបតីអ៊ុយក្រែននឹងទៅជួបលោកប្រធានាធិបតី Biden ដោយផ្ទាល់ដើម្បីឲ្យសហរដ្ឋអាមេរិកអនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយវាយប្រហារទៅលើគោលដៅយោធាស្ថិតនៅជ្រៅក្នុងទឹកដីរុស្ស៊ីដែលក្រុង Washington នៅតែស្ទាក់ស្ទើរបើកសិទ្ធឲ្យអ៊ុយក្រែនធ្វើដូច្នេះលោក Zelensky បានបញ្ជាក់ថាផែនការសម្រាប់ជ័យជំនះរបស់អ៊ុយក្រែននឹងត្រូវដាក់លើតុពិភាក្សាជាមួយសម្ព័ន្ធមិត្តសហរដ្ឋអាមេរិកនិងមេដឹកនាំជាច្រើនផ្សេងទៀតជាមួយគ្នានេះលោក Zelensky មានផែនការធ្វើដំណើរទៅកាន់រដ្ឋ Pennsylvania ដែលជាដំណើរទស្សនកិច្ចពិសេសមួយទៅសង្កេតមើលនៅរោងចក្រផលិតអាវុធសម្រាប់អ៊ុយក្រែននៅក្នុងរដ្ឋនេះស្របពេលដែលទៅជួបលោក Biden សមាជិកសភាសហរដ្ឋអាមេរិកនិងវត្តមានរបស់លោកនៅឯមហាសន្និបាតអង្គការសហប្រជាជាតិប្រធានាធិបតីអ៊ុយក្រែនរូបនេះបាននិយាយថាប្រទេសរបស់លោកកំពុងខិតកាន់តកៀកនឹងការបញ្ចប់សង្គ្រាមជាមួយរុស្ស៊ីតែលោកបន្តអំពាវនាវឲ្យសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសជាដៃគូផ្សេងទៀតបន្តផ្ដល់ការគាំទ្រសម្រាប់អ៊ុយក្រែនឲ្យកាន់តែរឹងមាំបន្ថែមទៀតនៅក្នុងបទសម្ភាសជាមួយនឹងទូរទស្សន៍អាមេរិក ABC News កាលពីថ្ងៃច័ន្ទទី23ខែកញ្ញាលោក Zelensky បានលើកឡើងថាលោកគិតថាអ៊ុយក្រែនកំពុងខិតកាន់តកៀកទៅនឹងសន្តិភាពដែលវាអាចជាការបញ្ចប់សង្គ្រាមលោក Zelensky បានសង្កត់ធ្ងន់ថាមានការប្រកាន់ជំហររឹងមាំនិងកម្លាំងសាមគ្គីគ្នាហើយទើបអាចបង្ខំឲ្យលោក Putin បញ្ឈប់សង្គ្រាមបានលោកក៏បានទទូចទៀតផងដែរឲ្យរុស្ស៊ីដកកងទ័ពទាំងអស់ចេញពីទឹកដីអ៊ុយក្រែននិងស្ដារឡើងវិញនៅខ្សែបន្ទាត់ព្រំដែនក្រោយសហភាពសូវៀតរលំរលាយនៅឆ្នាំ1991ទោះបីជាបែបនេះក្តីលោកពូទីនបានថ្លែងវាយចំអកដោយដាក់លក្ខខណ្ឌពីរចំណុចទៅលើអ៊ុយក្រែនដែលថាកិច្ចចរចាអសន្តិភាពអាចធ្វើទៅបានលុះត្រាតែអ៊ុយក្រែនយល់ព្រមកាត់ទឹកដីមួយផ្នែកធំនៃតំបន់ភាគខាងកើតនិងភាគខាងត្បូងរបស់ខ្លួនទៅឲ្យរុស្ស៊ីហើយត្រូវបោះបង់ចោលនៅមហិច្ឆតាចង់ក្លាយជាសមាជិក NATO ចំពោះផែនការអាជីវជំនះវិញវាមានក្រុមឡាំងបានបង្ហើបឲ្យដឹងថាខ្លួននឹងពិនិត្យមើលនៅពេលដែលខ្លឹមសារនៃផែនការរបស់លោកត្រូវបានផ្សព្វផ្សាយជាសាធារណៈនៅពេលសួរអំពីគំនិតបដិបត្តិរបស់លោក Zelensky អ្នកនាំពាក្យវាមានក្រុមឡាំងលោក Dmitry Peskov បានប្រាប់ក្រុមអ្នកសារព័ត៌មានថារុស្ស៊ីនឹងមិនធ្វើការវិភាគទៅលើផែនការរបស់ប្រធានាធិបតីអ៊ុយក្រែនទេលុះត្រាតែវាត្រូវបានផ្សព្វផ្សាយជាសាធារណៈប៉ុន្តែអ្នកវិភាគវិមានក្រមឡាំងលោក Dmitry Peskov បែរជាបង្ហាញការព្រួយបារម្ភអំពីភាពមិនត្រឹមត្រូវចំពោះបណ្ដាញផ្សាយព័ត៌មានរបស់លោកខាងលិចដែលធ្វើសេចក្តីរាយការណ៍មិនមានភាពសុចរិតវាយប្រហារទៅលើប្រទេសរុស្ស៊ីក្នុងស្ថានភាពដែលអ៊ុយក្រែនចង់បានការបញ្ចប់សង្គ្រាមភាគីរុស្ស៊ីបាននិយាយថាក្រុងមូស្គូនឹងចូលរួមកិច្ចប្រជុំអន្តរជាតិស្ដីពីសន្តិភាពអ៊ុយក្រែនដែលអាចនឹងរៀបចំឡើងជាលើកទី2នាខែវិច្ឆិកាខាងមុខនេះបើទោះបីជាប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានបង្ហាញសញ្ញាថារូបលោកនឹងអញ្ជើញតំណាងទីក្រុងមូស្គូឲ្យចូលរួមយ៉ាងណាក៏ដោយអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីអ្នកស្រី Maria Zakharova បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាកិច្ចប្រជុំលើកទី2ប្រកាសជានឹងមានគោលដៅដដែលគឺប្រឹងលើកស្ទួយរូបមន្តសន្តិភាពរបស់លោក Zelensky ដែលមិនអាចយកជាការបានដើម្បីធ្វើជាមូលដ្ឋានតែមួយគត់សម្រាប់ការដោះស្រាយជម្លោះនិងព្យាយាមស្វែងរកការគ្រប់គ្រងរូបមន្តនោះពីប្រទេសភាគច្រើនរួចហើយយកវាមកដាក់បង្ខំទៅលើរុស្ស៊ីគឺក្រុងមូស្គូមិនអាចចូលរួមបាននោះទេប៉ុន្តែអ្នកសង្កេតការណ៍ចំអកថាសង្គ្រាម5ឆ្នាំទៅមុខទៀតមិនប្រកាសថារុស្ស៊ីឈ្នះសង្គ្រាមអ៊ុយក្រែននោះទេបើពួកលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកនៅតែបន្តផ្តល់ជំនួយអាវុធទៅអ៊ុយក្រែននោះ
លង្កាដែលមានប្រជាជនជាង23លានអ្នកបានជាប់បំណុលចិននិងបរទេសកើនឡើងជាង 58,000 លានដុល្លារសហរដ្ឋអាមេរិកហើយរដ្ឋាភិបាលរបស់ប្រទេសអាស៊ីខាងត្បូងដ៏ក្រីក្រមួយនេះធ្លាក់ក្នុងដៃបកគលស្អាតស្អំជាសកម្មជនបកប្រឆាំងអំពើពុករលួយអយុត្តិធម៌សង្គមប្រឆាំងនឹងអំណាចគ្រួសារនិយមនិងការពៀរផលប្រយោជន៍កម្មករកសិករគឺលោកអនុរាឃុមារាឌីសាន់ណាយាកាបាទនៅថ្ងៃច័ន្ទទី23ខែកញ្ញានេះលោកឃុមារាឌីសាន់ណាយាកាបានស្បត់ចូលកាន់តំណែងជាប្រធានាធិបតីទី9នៃប្រទេសស្រីលង្កាលោកឃុមារាមានអាយុ55ឆ្នាំបានឈ្នះនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃសៅរ៍ទី21ខែកញ្ញាដែលពុំមានការផ្ទុះនៅរឿងមិនប្រក្រតីនៃការប្រកួតនៃការប្រែប្រួលតួលេខនិងការក្លែងបន្លំស្លឹកឆ្នោតលោកឃុមារាបានឈ្នះលើបេក្ខជន2រូបទៀតបតាមគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតស្រីលង្កាលោកឃុមារាទទួលសម្លេងឆ្នោតបានជាង 42% លោកសាជីតព្រីមម៉ាដាសាបេក្ខជននិយមកណ្ដាលទទួលបានសម្លេងជាង 33% ចំណែកលោកប្រធានាធិបតីបេក្ខជនប្រធានាធិបតីលោករ៉ៃលវិក្រមិនសិងបានទទួលនៅសម្លេងឆ្នោតតែ 17% ប៉ុណ្ណោះលោកឃុមារាជាប្រធានគណៈបកចនថាវិមុតិភរុមាភរុមនាផាទីឬគណៈបរណសេរំដោះប្រជាជនដែលគេថាជាគណៈបឆ្វេងនិយមបានទទួលសម្លេងឆ្នោតច្រើនជាងគេដោយបានជាង 5.63 លានសន្លឹកបាទបេក្ខជនទី2លោកសាជីតព្រីម៉ាដាសាទទួលបានជាង 4.36 លានសន្លឹកនិងលោករ៉ាអ៊ីលវិក្រមិនសិងប្រធានាធិបតីកំពុងកាន់អំណាចទទួលបានជាង 2.29 លានសន្លឹកលោកឃុមារាឌីសាន់ណាយាកាប្រធានគណៈបរណសេរំដោះប្រជាជនតែងតែបានសន្យាថាលោកនិងគណៈបរបស់លោកបានកំណត់គោលនយោបាយប្រយុទ្ធប្រឆាំងអ្នកនយោបាយពុករលួយនិងជួយដោះបន្ទុករបស់ប្រជាជនដែលរួមរឹតទៅដោយការបងពុនវិបត្តិទំនិញឡើងថ្លៃនិងការសន្យាជំរុះចោលនៅប្រព័ន្ធដឹកនាំមួយដែលលើកដំកើងគ្រួសារនយោបាយដោយចំនួនមកវិញនៅប្រព័ន្ធដឹកនាំមួយដែលមានភាពស្អាតស្អំនិងសង្គមគ្មានការបែងចែកពណ៌សម្បុរវណ្ណៈឡើយលោកឃុមារាជាប្រធានគណៈបរណសេរំដោះប្រជាជនដែលមាននិន្នាការម៉ាក់ស៊ីនីយមគណៈបកនេះកើតចេញពីក្រុមឧទាមដែលបានតស៊ូបះបោរប្រឆាំងរដ្ឋាភិបាលគ្រួសារម៉ាហិនដារហូតកើតចេញជាយុទ្ធនាការនឹងការប្រយុទ្ធបង្ហូរឈាមបង្កឲ្យមានមនុស្សស្លាប់ជាង 80,000 នាក់នៅដើមទសវត្សរ៍ឆ្នាំ1970និងចុងទសវត្សរ៍ឆ្នាំ1980គណៈបរណសេរំដោះប្រជាជនបានបោះបង់ចោលការកាន់អាវុធដោយចាប់យកនឹងការតស៊ូដោយអហិង្សានិងផ្ដោតលើការជួយដោះស្រាយនៅវិបត្តិសេដ្ឋកិច្ចរបស់គ្រួសារកម្មករកសិករវិញតាមការចុះផ្សាយរបស់សារព័ត៌មាន The Vix ជាជំនះរបស់លោកឃុមារាឌីសាន់ណាយាកាលើកនេះគឺជារឿងដ៏អស្ចារ្យព្រោះតែនៅក្នុងការបោះឆ្នោតសភាកន្លងទៅគណៈបករបស់លោកទទួលបាននៅសម្លេងមិនដល់ 10% នោះទេប៉ុន្តែនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីបករបស់លោកនឹងរូបលោកបដោតខ្លាំងទៅលើការប្រឆាំងនៅអំពើពុករលួយដែលជារឹសកែវរឹសគល់នៃការបង្កើតនូវប្រព័ន្ធដឹកនាំរដ្ឋនៃក្រមគ្រួសារនិយមដែលរុញសង្គមស្រីលង្កាពោពេញទៅដោយរឿងរ៉ាវអយុត្តិធម៌កើតឡើងនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតលោកឃុមារាមិនត្រឹមតែសន្យាបង្ក្រាបក្រុមជនពុករលួយប៉ុន្តែលោកក៏សន្យាកាត់បន្ថយពន្ធលើប្រាក់ចំណូលរបស់ប្រជាជនទៀតផងតែជាមួយគ្នានេះលោកនឹងបន្ថែមពន្ធទៅលើក្រុមហ៊ុនអ្នកមានប្រាក់ស្ដុកស្ដម្ភដើម្បីបង្កើនចំណូលចូលរដ្ឋជាមួយនឹងការសន្យាគ្រប់គ្រងថវិការដ្ឋឲ្យមានតម្លាភាពការងើបឡើងរបស់លោកឃុមារាឌីសាន់ណាយាកាកើតឡើងនៅថ្ងៃទី24ខែវិច្ឆិកាឆ្នាំ1968លោកកើតនៅក្នុងត្រកូលកម្មករលោកបានទទួលនៅបរិញ្ញាបត្រផ្នែកវិទ្យាសាស្ត្រសង្គមលោកចាប់ផ្ដើមប្រឡូកក្នុងនយោបាយអំឡុងប្រទេសស្រីលង្កាធ្លាក់ក្នុងការបះបោរដ៏ធំមួយនៅក្នុងឆ្នាំ1987ដល់ឆ្នាំ1989លោកឃុមារាក៏បានធ្លាប់ជាប្រធានសមាគមនិស្សិតសង្គមនិយមដែរគាត់ក៏ចាប់ផ្ដើមចូលប្រឡូកនយោបាយនៅឆ្នាំ1998នៅក្នុងទសវត្សរ៍ឆ្នាំ2000លោកបានជាប់ឆ្នោតជាអ្នកតំណាងរាស្ត្រនៅឯមណ្ឌលសភាក្នុងក្រុងកូឡុំបូដែលអំឡុងពេលនោះគាត់ឡើងជាថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈបរណសេរំដោះប្រជាជនក្នុងឆ្នាំ2019លោកឃុមារាដឹកនាំកម្មករកសិករនិស្សិតប្រឆាំងទៅនឹងការដឹកនាំនៃក្រុមគ្រួសារនិយមត្រកូលម៉ាហិនដារាជបាសា
នៅក្នុងការបះបោចុងក្រោយមួយទៀតនៅក្នុងឆ្នាំ2022លោកបានដឹកនាំការបះបោដ៏ធំមួយដែលឈានទៅដល់ការផ្ដួលរំលំអំណាចដោយបានជោគជ័យនៃអំណាចសន្តតិវង្សត្រកូលមហិន្ទាប្រធានាធិបតីស្រីលង្កាលោកប្រធានាធិបតីស្រីលង្កាលោកឃុមារ៉ាឌីសានយ៉ាកាបានប្រាប់អ្នកសារព័ត៌មាន The Vic ថាប្រជាជនស្រីលង្កានៅពេលនេះបានសម្រេចជោគជ័យបានហើយនៅការទាត់ចោលនៅប្រព័ន្ធពុករលួយគ្រួសារនិយមដែលមានអាយុកាលច្រើនទសវត្សរ៍ទៅហើយនៅក្នុងប្រទេសស្រីលង្កាដោយជោគជ័យ